Odio. បាទសូមជម្រាបសួរទៅដល់បងប្អូនទស្សនិកជនទាំងអស់ហើយក៏ដូចជាជម្រាបសួរទៅដល់បងប្អូន fan ដែលតែងតែគាំទ្រ channel SM ខ្ញុំបាទថ្ងៃនេះយើងវិលមកជួបគ្នាម្ដងទៀតសាជាថ្មីជាមួយនឹងការសិក្សាជាមួយគ្នាពីរបៀបប្រើប្រាស់នៅលើអុកម៉ាក់កក់ PA បងប្អូនណាបាទមិនថាម៉ាក់កក់ PA ប្រភេទអីទេសំខាន់ PA ដូចជាឧទាហរណ៍ថា PA 700 PA 1000ហើយនិង PA 4X ដែលយើងកំពុងតែពេញនិយមមែនទែននៅក្នុងស្រុកខ្មែរយើងឥឡូវនេះបាទថ្ងៃនេះខ្ញុំបានសូមនាំយកមកនៅកន្លឹះមួយថ្មីបាទសម្រាប់បងប្អូនបើសិនជាបងប្អូនចេះពីវិធីនេះក៏ជាការល្អដែរសម្រាប់បងប្អូនដែលគាត់លេងជាអាជីពគឺវាធ្វើឲ្យគាត់មានភាពងាយស្រួលលឿននៅក្នុងផ្លាស់ប្ដូរសម្លេងណាបាទគាត់ផ្លាស់ប្ដូរសម្លេងគឺគាត់អត់ចាំបាច់មកចុចឃីនៅទីនេះទេណាបាទហើយក៏គាត់អត់ចាំបាច់ប្ដូរអេក្រង់ប្ដូរសម្លេងនៅលើអេក្រង់នេះដែរបើសិនជានៅក្នុងចម្រៀងមួយបទនោះគាត់លេងតែពីសម្លេងណាបាទឧទាហរណ៍បើសិនជាបទចម្រៀងនោះណាខ្ញុំសូមបញ្ជាក់ណាបទចម្រៀងនោះគាត់លេងតែពីសម្លេងទេបាទនេះថាកលឹះថ្ងៃនេះដែលយើងមករៀនជាមួយគ្នាគឺកលឹះនៃការផ្លាស់ប្ដូរសម្លេងរវាងពីសម្លេងពីមួយសម្លេងទៅមួយសម្លេងដោយមិនចាំបាច់ថុចនៅលើអេក្រង់ដោយមិនចាំបាច់ចុចនៅលើឃីទាំងនេះណាគឺបងប្អូនផ្លាស់ប្ដូរយកមកនេះយកមកដាក់នៅកន្លែង assignable switch វិញណាបាទassignable switch ទី1 assignable switch ទី2បាទរវាងទាំងពីរលេខហ្នឹងគឺបងប្អូនអាចផ្លាស់ប្ដូរពីមួយសម្លេងទៅមួយសម្លេងយ៉ាងលឿនបំផុតពីព្រោះដៃបងប្អូនជាប់លេខនៅខាងនេះឧទាហរណ៍ជួនកាលបងប្អូនជាប់ solo នៅខាងនេះអញ្ចឹងបងប្អូនអត់ចង់ចំណាយពេលមកចុចអេក្រង់មកចុចលើអេក្រង់ដើម្បីផ្លាស់ប្ដូរសម្លេងទេណាគឺបងប្អូនគ្រាន់តែផ្លាស់ប្ដូរលេខនៅកន្លែងនេះមកគឺបងប្អូនអាចផ្លាស់ប្ដូរសម្លេងរវាងពីរសម្លេងណាបងប្អូនសូមបញ្ជាក់ណាโอเคតោះឥឡូវយើងមកជួបគ្នាណាតើរបៀបនៃការធ្វើហ្នឹងគឺយ៉ាងដូចម្ដេចតោះដើម្បីកុំឲ្យខាតពេលយូរទី1បងប្អូនត្រូវជ្រើសរើសសម្លេងសិនណាបាទឧទាហរណ៍ឥឡូវសម្លេងបងប្អូនចង់លេងសម្លេងមួយណាណាបាទឥឡូវបងប្អូនជ្រើសមួយទៅណាបាទសម្លេងមួយណាសម្លេងអញ្ចឹងណាឥឡូវសម្លេងនៅក្នុង user យើងនៅខាងក្រៅណានៅក្នុងក្នុង library នេះណាបាទ keyboard set library នេះបាទចាំបងប្អូនរើសមកបងប្អូនតែងតែប្រើនៅកន្លែងហ្នឹងជាទូទៅណាបាទបងប្អូនបាទចាំបងប្អូនរើសមើលសម្លេងនៅក្នុងហ្នឹងនេះ user ជាបងប្អូនរើសមើលសម្លេងនៅក្នុងហ្នឹងទៅបាទសម្លេងអីពេលដែលបងប្អូនឃើញសម្លេងហ្នឹងហើយចាំបងប្អូនចាំឧទាហរណ៍ថាឥឡូវនេះខ្ញុំបាទ piano ឥឡូវជាទូទៅ piano វាយើងស្រួលរកឥឡូវចេះណាបងប្អូនចូលកន្លែង sound នេះវិញណាចូលកន្លែង sound ហើយបងប្អូនមើលសម្លេងណាតែបងប្អូនសម្លេងមួយណាដែលបងប្អូនចង់លេងណាយើងធ្វើចេះវិញលឿនជាងណាបាទចូលកន្លែង sound មកបន្តមកបងប្អូនរមើលសម្លេងណាបាទសម្លេងឥឡូវខ្ញុំសុំលើកយកឧទាហរណ៍ចេះចេះខ្ញុំសុំយកសម្លេងទី1ខ្ញុំសុំយកសម្លេង organ ណាបាទ organ នេះ D50 organ ណាបាទខ្ញុំសុំយកសម្លេងទី1 D organ 50D 50 organ ហើយបន្តមកសម្លេងទី2ខ្ញុំសូមយកសម្លេងត្រនេះណាបាទបាទណាខ្ញុំសូមយកពីរសម្លេងឧទាហរណ៍ជូនបងប្អូនហើយសួរថាតើយើងត្រូវធ្វើដូចម្ដេចតោះបងប្អូនមកតាមជាមួយខ្ញុំហើយបងប្អូនចង់យកសម្លេងណាដាក់ទី1ចាំបងប្អូនរើសវាឲ្យហើយមកណាបាទបងប្អូនរើសវាឲ្យហើយមកឥឡូវខ្ញុំសូមយកសម្លេងនេះ organic ជាសម្លេងទី1ណាអញ្ចឹងបងប្អូនរើសយកសម្លេងនឹងឲ្យហើយមកបងប្អូនដោយសារដោយគ្រាន់តែចុចទៅលើសម្លេងនឹងមួយមកណា
បាទបន្តមកទៀតអ្វីដែលបងប្អូនត្រូវធ្វើត្រូវធ្វើគឺបងប្អូនចូលទៅ menu ណាបាទបងប្អូនចុចទៅ menu មកចុចមកបើអញ្ចឹងមកណាបាទបន្តមកទៀតបងប្អូនចូលទៅក្នុង basic ណាបងប្អូនបាទចុចទៅ basic មកអូខេបន្តពីបងប្អូនចូលទៅ basic បងប្អូនឃើញអញ្ចឹងណាបាទឃើញអញ្ចឹងអញ្ចឹងបើបងប្អូនចង់ធ្វើវាពីសំឡេងណាបើសិនជាបងប្អូនចង់ធ្វើវាពីសំឡេងបងប្អូនដំឡើងលេខនៅកន្លែងនេះណាបាទដំឡើងលេខនៅកន្លែងនេះកន្លែងនេះវាអត់ទៀងទេណាបងប្អូនសូមបញ្ជាក់កន្លែងនេះគឺវាអត់ទៀងទេអត់ទៀងថា2ឬក៏3ឬក៏4ឬក៏5ទេអាស្រ័យសំខាន់ទៅលើសំឡេងទី1ដែលបងប្អូនយកមកដាក់ហ្នឹងតើសំឡេងនេះគាត់បូកប៉ុន្មានសំឡេងរួចទៅហើយណាបងប្អូនតាន់កន្លែងហ្នឹងបាទឥឡូវឧទាហរណ៍ថាឥឡូវនេះសំឡេង organic គឺខ្ញុំមានតែមួយសំឡេងខ្ញុំអត់បានបូកជាមួយនឹងសំឡេងដតីទេអញ្ចឹងពេលដែលយើងចុចមកគឺយើងជាទូទៅយើងឃើញលេខ1ហើយឥឡូវឧទាហរណ៍មួយទៀតខ្ញុំយកសំឡេងមួយដែលខ្ញុំធ្វើណាប្រហែលជាខុសគ្នាណាតោះឥឡូវខ្ញុំសូមយកសំឡេងមួយផ្សេងឥឡូវខ្ញុំសូមយកសំឡេងសំឡេងខ្ញុំសូមយកសំឡេង can ណាមិញយើងចុច organ ចេញមកវាចេញលេខ1ណាបាទឥឡូវខ្ញុំចាំយកសំឡេង can ថៃអញ្ចឹងបន្តមកយើងចុច menu ដដែលបាទយើងចុច basic ដដែលបងប្អូនឃើញវាលេខផ្សេងគ្នាទេបាទនេះចេញលេខ3អញ្ចឹងបងប្អូនខ្ញុំសូមអញ្ចឹងបានខ្ញុំបញ្ជាក់បងជូនបងប្អូនថាអត់សំខាន់ទេនៅកន្លែងហ្នឹងណាអត់សំខាន់ទេនៅកន្លែងហ្នឹងសំខាន់បងប្អូនត្រូវដឹងថាចង់និយាយថាអត់សំខាន់គឺ1 2 3 4 5 6អីគឺអត់សំខាន់ទេសំខាន់គឺបងប្អូនត្រូវរាប់ណាសំឡេងទី1បងប្អូនពេលដែលបងប្អូន select មកបើសិនជាលេខបងប្អូនមាន3សំឡេងគឺវាចេញមកក្នុងហ្នឹងមក3ហើយលេខ3ហើយណាគឺចេញលេខ3ហើយហើយអញ្ចឹងបើសិនជាបងប្អូនចង់បូកទៅថែមសំឡេងមួយដតីទៀតអញ្ចឹងបងប្អូនគ្រាន់តែបង្វិលវាតែមួយលេខមកមុខមកបានហើយណាសូមបញ្ជាក់ជូនបងប្អូនម្ដងទៀតកន្លែងនេះជាទូទៅបើសិនជាបងប្អូនរើសយកសំឡេងណាមួយដែលវាមានតែមួយសំឡេងទេណាបាទមានតែមួយសំឡេងទេអញ្ចឹងពេលដែលបងប្អូនចុច menu បងប្អូនចូល basic អញ្ចឹងវាចេញមកតែមួយទេលេខ1ទេអញ្ចឹងណាបើសិនជាសំឡេងនោះលេខតែលេខ1ទេអញ្ចឹងបើបងប្អូនចង់បូកថែមមួយសំឡេងទៀតបងប្អូនគ្រាន់តែបង្វិលមកកន្លែងនេះមកបង្វិលមកលេខ2មកគឺជាការស្រេចណាអានេះជំហានទី1ណាបងប្អូនណាប៉ុន្តែបើសិនជាឧទាហរណ៍បើសិនជាសំឡេងនឹងមិនមែនមានតែមួយសំឡេងដូចជាសំឡេងដែលខ្ញុំមានស្ដាប់ខ្ញុំយកសំឡេង can នេះបាទអញ្ចឹងយើងចុច menu ដដែលយើងចុច basic ដដែលអញ្ចឹងវាចេញមកលេខ3បានន័យថាសំឡេងនោះគឺ3សំឡេងណាគឺមាន3សំឡេងស្រេចអញ្ចឹងបើសិនជាយើងចង់បូកបន្ថែមនៅសំឡេងមួយទៀតអញ្ចឹងយើងចុចមកលេខ4មកយើងថែមតែមួយលេខមកបានហើយបងប្អូនថែមតែមួយលេខណាអូខេកន្លែងនេះអូខេអញ្ចឹងឥឡូវយើងត្រឡប់មកម្ដងយើងត្រឡប់មកអមេរិកយើងវិញឥឡូវខ្ញុំសូមធ្វើដល់ងាយងាយជូនបងប្អូនណាមិញខ្ញុំគ្រាន់ចង់បញ្ចូលជូនបងប្អូនបើសិនជាបងប្អូនជូនកាបងប្អូនជ្រើសរើសហើយឃើញខ្ញុំបញ្ចូលថាលេខ1លេខ2អញ្ចឹងដល់ពេលបងប្អូនសាប់តែរើសយកសំឡេងទី1ណានោះទៅលេងសាប់តែចេញមកវាចេញជាសំឡេង3ឬក៏4អីចឹងទៅអញ្ចឹងបងប្អូននឹងឆ្ងល់ណាឥឡូវខ្ញុំបានបញ្ចូលរួចហើយតោះឥឡូវយើងចូលខ្ញុំយកសំឡេង D50 organic ទី1បន្ទាប់មកខ្ញុំយកសំឡេង throw ទី2ណាអូខេឥឡូវយើងចុចខ្ញុំចុចមកបន្ទាប់មកខ្ញុំចុច menu បាទបន្ទាប់ពីចុច menu អញ្ចឹងខ្ញុំចូល basic ដដែលណាបាទបន្ទាប់មកបងប្អូនឃើញហ្នឹងគឺលេខ1ណាបានន័យថាគឺខ្ញុំមានតែមួយសំឡេងនឹងទេអត់បានបូកទេណាបន្ទាប់មកខ្ញុំចង់បូកវាទៅ2សំឡេងណាបូកវាយកមកសំឡេងមកទៀតណាអញ្ចឹងខ្ញុំបង្វិលវាទៅខាងមុខណាបងប្អូនមើលតណាបង្វិលមកយកលេខ2ណាបាទបន្ទាប់ពីបង្វិលចូលលេខ2អញ្ចឹងហើយអញ្ចឹងបងប្អូនចូលកន្លែងអក្សរ O S C បាទ O S C ណាបាទបន្ទាប់ពីបងប្អូនចូលកន្លែង O S C នេះហើយបងប្អូនមើលនៅកន្លែងនេះអានេះគឺជាសំឡេងទី1គឺយើងវាចេញមកឲ្យស្ដាប់ហើយណាវាចេញមកឲ្យយើងស្ដាប់ហើយបងប្អូនណាអញ្ចឹង
បងប្អូនចូលកន្លែងនេះមើលកន្លែងនេះមានលេខ1មានលេខ2អញ្ចឹងនេះលេខ1គឺយើងមានសម្លេងស្រាប់ហើយអញ្ចឹងយើងចូលទៅរើសសម្លេងលេខ2ដែលយើងចង់ដាក់ណាចុចលេខ2មកបាទបន្តមកទៀតបងប្អូនមើលនៅកន្លែងនេះបើសិនជាបងប្អូនចង់យកសម្លេងចេញពី user បងប្អូនបងប្អូនចុចកន្លែងនេះមកបងប្អូនចូលកន្លែង RAM ណាតែបើសិនជាបងប្អូនចង់យកសម្លេងនៅក្នុងម៉ាស៊ីនអញ្ចឹងបងប្អូនអត់ច្បាច់យក RAM ទេរោមដដែលមកបងប្អូនគាត់ជ្រើសរើសលេខមកណាបងប្អូនគ្រាន់តែជ្រើសរើសនៅកន្លែងនេះមកគឺបងប្អូនអាចបានសម្លេងមកហើយណាប៉ុន្តែឥឡូវសម្លេងត្រូលខ្ញុំគឺនៅក្នុង RAM ណាអញ្ចឹងខ្ញុំសុំចូលទៅក្នុង RAM បាទបន្តមកខ្ញុំសុំ select ណាហើយខ្ញុំចាំលេខរបស់ខ្ញុំអញ្ចឹងអត់ចាំបាច់ពិបាកវិលទេគឺត្រូលរបស់ខ្ញុំគឺលេខ181ណាបាទខ្ញុំចុច OK មកនេះគឺជាសម្លេងត្រូលណាពេលដែលបងប្អូនជ្រើសរើសយកហើយពេលបងប្អូនចុចទៅគឺវាលឺសូរពីណាណានឹងនេះជាជំហានទី2ដែលយើងត្រូវធ្វើចឹងជំហានបន្តទៅទៀតនេះបងប្អូនបងប្អូនមើលនៅកន្លែងនេះនេះបងប្អូនមើលនៅកន្លែងនេះណាវាមានទី1វាមានទី2ណាបាទហើយអញ្ចឹងកន្លែងនេះបងប្អូនសំឡេងទី1បងប្អូនចង់យកមកដាក់លេខ1ឬក៏បងប្អូនចង់យកមកដាក់លេខ2នៅក្នុង assignable switch បងប្អូននេះខាងឆ្វេងដៃនេះណានៅលើកອກយើងនេះបាទយើងអាចដាក់បាន2សម្លេងវាមានលេខ1លេខ2លេខ3ប៉ុន្តែយើងអាចដាក់បានតែ2សម្លេងទេនៅលើនឹងណាបាទឥឡូវខ្ញុំចង់យក D organ នេះយកមកដាក់នៅក្នុង assignable switch លេខ1ណារបស់ខ្ញុំបាទអញ្ចឹងខ្ញុំសូមចុចនៅកន្លែងនេះបងប្អូនមើលតណាបាទនេះគឺលេខ1ណាបងប្អូននេះណាគឺខ្ញុំយកលេខ1មក organ លេខ2គឺ throw ណាបាទអញ្ចឹងខ្ញុំសូមយកលេខ1បន្ទាប់មកខ្ញុំសូមជ្រើសរើសនៅកន្លែងនេះគឺខ្ញុំចង់ដាក់វានៅ assignable switch លេខ1តោះបងប្អូនមើលជាមួយគ្នាចុចកន្លែងនេះមកបាទតោះមកទៀតបងប្អូនមើលនៅកន្លែងនេះវាមានដាក់ send ណា send control 1និង send control 2វាស្មើនឹងន័យថា send ចូលទៅអា control នៅក្នុង assignable switch នេះលេខ1ឬក៏លេខ2នេះបងប្អូនមើលឡើងនេះណានេះ send ហ្នឹងវាស្មើនឹងពាក្យ send ណា send control 1ឬក៏ send control 2ណាបាទអញ្ចឹងខ្ញុំសូម send ទៅ control 1ណា the organ បាទខ្ញុំចុចបាទបន្ទាប់មកទៀតខ្ញុំយកកន្លែងលេខ2នេះណាខ្ញុំសែនចូលទៅ control 2តើបងប្អូនបាទបាទពីព្រោះលេខ1យើងចង់ដាក់ទៅលេខ1អញ្ចឹងលេខ2ខ្ញុំចង់ដាក់ទៅលេខ2ណាតាមលំដាប់ដោយអញ្ចឹងខ្ញុំសែនចូលទៅ control 2ពេលនេះគឺបងប្អូនចុចទៅអត់ឮទេណាទាល់តែបងប្អូនយកដៃចុចលេខ1នឹងឲ្យជាប់បាទបងប្អូនឮណាក៏ប៉ុន្តែដល់ពេលបងប្អូនដកដៃចេញពីហ្នឹងមកគឺបងប្អូនចុចទៅអត់ឮទេណានេះកន្លែងនេះដែលយើងត្រូវធ្វើម្ដងទៀតជំហានមួយទៀតណាតើជំហានមួយទៀតពេលដែលបងប្អូនជ្រើសរើសចឹងហើយនេះណាបងប្អូនមើលណានេះទី1គឺយើងជ្រើសរើសយក send control 1បានន័យថាយកទៅដាក់នៅក្នុង assignable switch លេខ1ទី2បានន័យថា send control 2បានន័យថាយើងផ្ញើវាយើងដាក់វានៅលើ assignable switch លេខ2ណាអូខេបន្តមកទៀតបងប្អូនត្រឡប់មកកន្លែង sound នេះវិញបាទ sound នេះវិញនេះបងប្អូនមើលនេះកន្លែងនេះ sound controller mode ណា sound controller mode បងប្អូនឃើញនេះណា sound controller mode អញ្ចឹងនៅកន្លែងនេះវាឲ្យយើង select បានណាជ្រើសរើសបានបងប្អូនណាបាទជ្រើសរើសបានបាទអញ្ចឹងជ្រើសរើសបានកន្លែងនេះគឺខ្ញុំសុំយើងបំពេញមកកន្លែង toggle ណា toggle ណាយើងដាក់ toggle ទាំងពីរមកណាយើងដាក់ toggle ទាំងពីរមកណា toggle ទាំងពីរបានន័យថានេះពេលបងប្អូនចុចទៅគឺវាចេញភ្លើងពណ៌បៃតងនៅលើនេះហើយណាខ្ញុំសុំទោសខ្ញុំអត់បានសេរីកាមេរ៉ាទេណាខ្ញុំនឹងកាត់តជារូបភាពជូនបងប្អូនបាទ
វាចេញពលឹងខៀវអញ្ចេះណាវាចេញជាពលឹងខៀវអញ្ចេះបាទវាចេញជាពលឹងខៀវអញ្ចឹងអញ្ចឹងពេលដែលបងប្អូនលេងវាទៀមទីឲ្យបងប្អូនចុចឧទាហរណ៍ថាឥឡូវបងប្អូនចុចមើលអត់លឺទេតែបងប្អូនចុចលេខ1ឧទាហរណ៍ខ្ញុំចុចលេខ1ណាបាទបងប្អូនឃើញដៃខ្ញុំអត់មានបានមកប៉ះលើអេក្រង់នេះទេណាអញ្ចឹងខ្ញុំសូមចុចលេខ2ពេលដែលបងប្អូនលេងជាប់ទៅក៏សម្លេងវាអត់ដាច់ដែរឧទាហរណ៍ចឹងណាឥឡូវឧទាហរណ៍ណាកន្លែងនេះដែលយើងមកសិក្សាជាមួយគ្នាថ្ងៃនេះគឺយើងអាចដាក់សម្លេងបាន2នៅលើ assignable switch 1យើងដាក់បានសម្លេង1 assignable switch 2យើងអាចដាក់បានសម្លេង1បានន័យថាយើងអាចដាក់បានសម្លេង2នៅលើ assignable switch ទាំង2នេះណាមួយម្នាក់ណាបាទចង់និយាយថាបានតែ2សម្លេងទេសម្រាប់តែបងប្អូនណាដែលគាត់គិតថាគាត់លេងតែ2សម្លេងហ្នឹងគឺគ្រប់គ្រាន់ហើយសម្រាប់បទចម្រៀងមួយហ្នឹងណាបាទហើយបន្ទាប់មកបន្ទាប់ពីបងប្អូនធ្វើអញ្ចឹងហើយណាបាទបងប្អូនអាចសាវបានណាបងប្អូនសាវមកបងប្អូនសាវកន្លែងនេះសាវដូចយើងធ្វើសម្លេងរាល់ដងអញ្ចឹងយើងចូល right sound មកបាទបន្ទាប់មកបងប្អូន select កន្លែងនេះយកកន្លែងណាដែលទំនេរដាក់វាមកណាសូមយកកន្លែងនេះណាកន្លែងទំនេរបាទអញ្ចឹងយើងចុច exit វិញបន្ទាប់មកយើងសរសេរឈ្មោះមកបាទ D50 organ ណាហើយខ្ញុំសូមថាដាក់ D50 ទេចុះ D50 បូកជាមួយនឹងបាទ throw អូខេអញ្ចឹងខ្ញុំអូខេបាទបន្ទាប់មក select អូខេ yes ជាការស្រេចណាជាការស្រេចអញ្ចឹងបងប្អូនបានសម្លេងនឹងមួយឥឡូវយើងត្រឡប់ចេញមកខាងក្រៅរកសម្លេងនឹងទាំងអស់គ្នាវិញនេះបងប្អូនឃើញទេនេះ the organ យើងពេលដែលបងប្អូនចុចទៅលើនេះគឺចុចអត់លឺទេអត់លឺទេអញ្ចឹងបងប្អូនវាទៀមទាអាកន្លែងហ្នឹងគឺវាទៀមទាឲ្យយើងប្រើ switch នេះគឺវាអាស្រ័យទៅលើដៃឆ្វេងបងប្អូនប្រើនៅលើ assignable switch នេះណាបាទបងប្អូនប្រើវាគឺវាលឿនជាងអត់ចាំបាច់បងប្អូនយកដៃមកប៉ះនៅលើនេះទេណាបាទវាអត់ចំណាយពេលពីបងប្អូនកំពុងតែជាប់លេងអញ្ចឹងបងប្អូនមានពេលណាមកដូរនេះមិនអញ្ចឹងបាទបើសិនជាបងប្អូនដូរបានថាធ្វើឲ្យវាដាច់ពេលដែលបងប្អូនកំពុង solo ណាហ្នឹងហើយនេះថ្ងៃនេះមេរៀនដែលយើងចង់រៀនជាមួយគ្នាតែយើងបានរៀនជាមួយគ្នាគឺមេរៀនអញ្ចឹងខ្ញុំចង់បង្ហាញជូនបងប្អូនពីមេរៀននេះហើយក៏សង្ឃឹមថាបងប្អូនមើលយល់ទាំងអស់គ្នាណាបងប្អូនអត់មានអីពិបាកទេងាយៗណាបាទងាយៗមែនតើបងប្អូនអាចវិលសារឡើងវិញម្ដងហើយម្ដងទៀតដើម្បីមើលវីដេអូនេះឲ្យកាន់តែច្បាស់ណាដើម្បីឲ្យបានចេះទាំងអស់គ្នាបងប្អូនណាហ្នឹងហើយឥឡូវសម្រាប់វីដេអូនេះបើសិនជាបងប្អូនទាំងអស់គ្នាគិតថាពេញចិត្តណាហើយគិតថានេះជាការចែករំលែកពីខ្ញុំជូនទៅបងប្អូនណាការលើកទឹកចិត្តសំខាន់បំផុតដែលខ្ញុំចង់បានពីបងប្អូនគឺបងប្អូនគ្រាន់តែចុច Subscribe ហើយបងប្អូនចុចរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានទទួលបាននៅវីដេអូថ្មីបន្តទៀតពីខ្ញុំបាទណាបាទបើសិនជាបងប្អូនអាចជួយ share វីដេអូនេះជា public ចូលទៅក្នុងprofile Facebook របស់បងប្អូនឬក៏អ្វីទៀតក៏ជាការល្អនេះកាន់តែបងប្អូនផ្ដល់ជាកម្លាំងចិត្តដល់ខ្ញុំណាបាទខ្ញុំ subscribe ខ្ញុំកាន់តែឡើងអញ្ចឹងវាធ្វើឲ្យខ្ញុំកាន់តែមានកម្លាំងចិត្តនឹងធ្វើជូនបងប្អូននៅវីដេអូថ្មីថ្មីតទៀតបន្ទាប់ពីចប់ណាបន្ទាប់ពីចប់ចង់និយាយថាចប់កន្លឹះនៅក្នុងការប្រើប្រាស់អុកម៉ាក់គក់ PA ហើយបាទខ្ញុំនឹងយកអុកសំឡេងម្ដងណាបាទយកអុកសំឡេងមកបង្ហាញជូនបងប្អូនពីរបៀបធ្វើ sampler នៅលើសំឡេងនៅលើអុកសំឡេងម្ដងទៀតណាបាទយើងនៅមានមេរៀនច្រើនយើងនៅមានកលលឹះច្រើនប្រើប្រាស់នៅក្នុងការប្រើប្រាស់អុកណាអុក PA ក៏ដូចជាអុកដតៃទៀតប៉ុន្តែសំខាន់មួយរយៈនេះគឺខ្ញុំសូមបង្ហាញជូនបងប្អូនពីអុកមកកុក PA ណា PA 700 PA 1000និង PA 4X ណា
បាទដែលខ្ញុំលើកតែ3នេះពីព្រោះឥឡូវសប្តាហ៍នេះគឺយើងនិយមមែនតែន3ហ្នឹងណាអូខេសម្រាប់ PA ដតៃទៀតក៏ដូចគ្នាដែរ PA 600 PA 900ក៏ក្នុងការប្រើប្រាស់គឺវាដូចគ្នាដែរណាគ្រាន់តែថាការតម្រៀបការតម្រៀបកម្មវិធីគាត់ហ្នឹងគឺគ្រាន់តែវាខុសគ្នាកន្លែងខ្លះកន្លែងណាដូចថាកន្លែងនេះគាត់ដាក់កន្លែងធម្មតាយើងនៅកន្លែងនេះអញ្ចឹងគាត់ក៏ដាក់នៅកន្លែងផ្សេងអញ្ចឹងទៅប៉ុន្តែក្នុងការប្រើប្រាស់ពីរបៀបនៃការធ្វើគឺដូចគ្នាទេបងប្អូនណាបាទអូខេអរគុណច្រើនបងប្អូនមកសូមតាមបងប្អូនកុំភ្លេចណាជួយ Subscribe ហើយនឹងជួយលោកគុណដឹងដើម្បីទទួលបានព័ត៌មានថ្មីបន្តពីខ្ញុំបាទណាទទួលបានវីដេអូថ្មីពីខ្ញុំបាទអូខេអរគុណច្រើនបងប្អូនណាយើងសូមបាយគ្នាត្រឹមនឹងសិនយើងជួបគ្នានៅក្នុងឱកាសក្រោយបន្តទៀតបងប្អូនបាទសូមព្រះអង្គប្រទានពរដល់អ្នកគ្នាបងប្អូនបាទ